ពិបាកណាស់ឬក្រំស្មោះមនុស្សប្រុសម្នាក់នេះស្មោះម្នាក់នេះចាប់ទុកថាយកបនចោះព្រោះយើងធ្លាប់ស្រឡាញ់គ្នាហើយក៏ធ្លាប់វេទនាគ្រប់យ៉ាងធ្លាប់សាងអនុសាវរីយ៍រៀងមកហត់ខ្លះទេដែលធ្វើតែរឿងថោកថោករឿងថោកថោកដែលអូនសាងមិនចេញចប់រឿងណាថ្លៃមិនចេញធ្វើចេញតែធ្វើទុំវិលស្មោករោគដឹងខ្លួនមានដង្កូវរូបមិនបានតើមានមនុស្សប្រពន្ធបានអ្នកនៅតាមស្មាញ់អូនដូចជាបងតែធ្លាប់ខុសឆ្គងរាប់រយលានសាខំធ្វើអស់អូនមើលរំលងទាំងអូនឆ្គងអូនសាវាទោះយ៉ាងណាក៏មកនៅលើបានទេបើអាចឈប់បានឈប់ទៅតួនៅមានផ្លូវល្អសម្រាប់មៀងមេលៀងដៃចេញហើយចាប់ជាថ្មីគឺចាប់ដៃមនុស្សប្រុសម្នាក់នេះចាប់ម្ដងនេះសូមចាប់កុំលែងទៀតណាបានឈប់ទៅតួនៅមានផ្លូវល្អសម្រាប់មៀងមេលៀងដៃចេញហើយចាប់ជាថ្មីគឺចាប់ដៃមនុស្សប្រុសម្នាក់នេះចាប់ម្ដងនេះសូមចាប់កុំលែងទៀតណាលៀងដៃចេញហើយចាប់ជាថ្មីចាប់ដៃមនុស្សប្រម្នាក់នេះចាប់ម្ដងនេះសូមចាប់កុំលែងទៀតណា